នេះបងអូននេះដើមចេកជ្វាបងប្អូនស្លឹកវាវិចនោមបងប្អូនអរគ្នាហើយចំពោះផ្លែវានឹងគឺអត់ហូបបងប្អូនវាល្វីងគេយកតែតយងវាធំហើយសដើមវាសល្អណាស់បងប្អូនអរគ្នាគេយកដើមវាសម្ជូរគ្រឿងស្លអីចឹងទៅបងប្អូនអរគ្នាឬក៏ម្ជូរធម្មតាយើងនឹងជាមួយសាច់គោឬតែអែមបងប្អូនអាហ្នឹងថ្នាំបងប្អូនអរគ្នាដើមចេកជ្វាហ្នឹងថ្នាំបងប្អូនគេយកអាគល់វានោះដាំទឹកជំងឺសើស្បែកទេបងប្អូនអរគ្នាផលប្រយោជន៍វាច្រើនណាស់បងប្អូនហើយស្លឹកវាធំល្អមែនតើហើយដើមវាវិញអូធំខាងកលុកកលុននេះបងប្អូនឃើញអត់ហើយនិយាយពីតយងទៅតែភ្លោះបងប្អូនហើយខ្ញុំទៅឃើញចេកហ្នឹងមួយខ្ញុំថ្ងៃមុនខ្ញុំដូរវាអស់3ដើមតយងវាសិតភ្លោះទាំងអស់បងប្អូនអរគ្នាតយងចេកហ្នឹងចេកជ្វាយើងហ្នឹងហើយគេអត់សូវដាំទេបងប្អូនគេចែកជំនឿអីចឹងណាតែនេះតែខ្ញុំដាំនៅខាងក្រោយផ្ទះបងប្អូនល្អមែនតើស្លឹកវានេះគេហូបតែដើមវាហើយនឹងនេះទេបងប្អូនតយងផ្លែវាហូបអត់កើតទេផ្លែវាតូចចឹងហើយអត់ល្វីងនេះបងប្អូនឃើញអត់ស្លឹកល្អមែនតើហ្មងបងប្អូនក៏ជួយ share វីដេអូខ្ញុំមួយផងអរគុណច្រើន